เออยนกำพลองพลองนายยนเพียเลงจดตั้งจัดบริสตยาจิโรบังคลายชาชาราชาราหม่อมบองเว้ยเว้ยกะมองบองเออยนชีวิตสู้บองพูนแต่โอ้ไทยนี้กันานวัดองมังเทรย์รุมชิมวยชาวชิกาวะกันานที่อภิบาลเป็นสังคมคาทอลิกยังเป็นพี่องสมชุมพูดอลบองพูนแต่โอ้នៅក្នុងឱកាសឆ្នាំថ្មីដែលឲ្យស្មាជាឧចារិកាវត្តអង្គត្រីនិងស្វាគមន៍នៅវត្តធរដើម្បីបញ្ជះនៅមហន្តរាយនិងអន្តរាយដែលកើតអំពី COVID-19 ណានឹងទៅនៅឥឡូវនេះសាពីទីយោវិវាយចន្ទងសូមឲ្យចង្រៃទាំងពួនទាំងឡាយប្រែចេញគឺថាចូលឲ្យជាវែងជ័យឆ្ងាយទៅសាបរោគវិន័យសន្តំសូមមករោទពរបស់អ្នកជាសាស្បាយតោមេតេភវៈធន្តរាយយោអន្តរាយកំបីមានដល់អ្នកលើសក្តិទីឃាយកពវៈសូមមកអ្នកជាបុគ្គលមានសក្តិសមមានអាយុវែងអភិវាទនស័យលេសនៃចាងវត្តធាបច្ចាយណោចាតារោធម្មាវត្តន្តអាយុវណ្ណោសខាបលានធោះគឺពងទាំងឡាយបួនប្រការគឺអាយុមួយពោសម្បល់កាយមួយសក្តិសមមួយកម្លាំងមួយរមែងចម្រើនអស់កាយជានៃដល់អ្នកដែលមានសក្តិអស់អនកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រក្រតីនិងអ្នកដែលមានសក្តិគោរមកោក្រែងដល់បុគ្គលដែលជាអ្នកមានសក្តិចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាស់ប្រតិហេចាដោយអានុភាពនៃវត្រៃរន់មានពុទ្ធរតជាប្រធានប្រសិនបកាមានអន្តរធានចង្រៃរមសូមឲ្យវិញ្ញាពោកុំសរោទីទួយឡើយសូមខេជិនចាពុទ្ធិនពោដល់បងពុទ្ធអោនៅក្នុងឱកាសឆ្នាំថ្មីនេះនិងជាពិសេសនៅក្នុងបរិយាកាសនៃ COVID-19 ឲ្យខេជិនចាពុទ្ធិនកម្លាំងកាយកម្លាំងចិត្តអរយើងទាំងអស់គ្នាមានសេចក្តីស្រឡាញ់សហការគ្នានិងយើងទាំងអស់គ្នាដែលជាពុទ្ធបរិស័ទគ្រីស្ទបរិស័ទដំណើរជាមួយគ្នាដើម្បីកសាងសង្គមរបស់យើងពុពេញដោយសេចក្តីសុខនិងសុខដុមរមនាខ្ញុំទូលងបូកទាំងអង្គរួមជាមួយព្រះសុជាព្រះគ្រីស្ទនិងជាអម្ចាស់យើងបរិស័ទយ៉ាងជារបស់ខ្មែរចាចារា